ានចិញ្ចឹមគ្រួចលក្ខណៈគ្រួសារមកឡាននេះមកបងតាកតោមកទម្លាក់លេខទូរស័ព្ទមកបានទៅកាតាកតោទៅរៀនបន្ទាត់ចិញ្ចឹមគ្រួចមានថ្ងៃដែរព្រីនយកទៅលោកធំធំនេះអូម៉ាអូម៉ាមិនមែនគ្រួយអូនបងណាខ្ញុំច្រឡំកូនមាត់នេះThank you.
មានអពុជអស់ចឹងចង់ខ្នងវាបងនៅលើណាំងមកបងជាប់អត់មិនជួបទឹកក្រោមនេះមេជួនបានហ្នឹងស្មូលហ្នឹងមើលមិនដឹងស្មូលមេចាំមើលគូមើលគូគេថាហ្នឹងចំណៃស្អីពងមួនហ្នឹងអត់មានដល់វាក្រាតទេអីចងឲ្យយកពងឲ្យយកណាសុទ្ធតែតែមិនឈ្មោះហ្នឹងឯងបាច់ពុកពុកអញ្ចឹងខ្ញុំខូចទេវាមិនបែកពងទេបងពងឯងខូចតែពងមួនហ្នឹងគេមិនឲ្យក្រាតពងឲ្យយកពងឲ្យយកមិនមែនអត់ទេមែនមានទេមែនអត់អត់មានតែកែគូតវាthank you.